នេះខ្ញុំសូមគោរពសម្ដេចលោកជំទាវលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីសូមគោរពអញ្ជើញលោកអ្នកនាងទស្សនាកម្មវិធីយល់ដឹងសកលនេះខ្ញុំសូមជម្រាបជូនដល់លោកស្រីនិងកញ្ញាផងដែរលោកអ្នកតែងតែបានទស្សនាកម្មវិធីយល់ដឹងសកលរៀងរាល់ល្ងាចថ្ងៃប្រហ័សវេលាម៉ោង 5:30 នាទីរហូតដល់ម៉ោង 6:45 នាទីផ្សាយជូនលោកអ្នកឡើងវិញនៅថ្ងៃច័ន្ទវេលាម៉ោង 9 រហូតដល់ម៉ោង 10 ព្រឹកសូមជម្រាបជូនដល់លោកស្រីនិងកញ្ញាផងដែរកម្មវិធីយល់ដឹងសកលឧបត្ថម្ភឡើងដោយអង្គភាពផលិតទឹកបរិសុទ្ធអូរ៉ាល់ទឹកបរិសុទ្ធអូរ៉ាល់ត្រូវបានផលិតឡើងដោយអង្គភាពផលិតទឹកបរិសុទ្ធអូរ៉ាល់ដែលស្ថិតក្រោមការគ្រប់គ្រងផ្ទាល់របស់សាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញពិសេសទឹកបរិសុទ្ធអូរ៉ាល់មានន័យថាលោកអ្នកបាននឹងកំពុងរួមចំណែកយ៉ាងសកម្មក្នុងសកម្មភាពមនុស្សធម៌ទឹកបរិសុទ្ធអូរ៉ាល់ជាទឹកបរិសុទ្ធដែលមានសុវត្ថិភាពនិងគុណភាពឈានមុខគេដែលមានការទទួលស្គាល់ពី ISO 9001:2008 ប្រព័ន្ធសុវត្ថិភាពម្ហូបអាហារ HACCP ថ្នាក់ជាតិអន្តរជាតិនិងស្តង់ដារជាតិកម្ពុជា CS009:2005 សូមលោកអ្នកទម្លាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ023 430 929 ដើម្បីអបអរសាទរការបើកទីតាំងថ្មីសាលារៀនសុវណ្ណភូមិខេត្តសៀមរាបដោយផ្ដល់ជូនថ្នាក់ចំណេះទូទៅខ្មែរចាប់ពីមាត្រាដល់ថ្នាក់ទី 12 និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតលក្ខណៈពិសេសសាលារៀនសុវណ្ណភូមិមានអគារសិក្សាផ្ទាល់ខ្លួនកម្មវិធីសិក្សាមានការទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាប្រជុំគ្រូបង្រៀនល្អៗមានបទពិសោធន៍និងជំនាញច្បាស់លាស់សម្ភារៈឧបទេសសម្បូរបែបតាមកម្រិតសិក្សានីមួយៗនិងទទួលកុមារឲ្យស្នាក់នៅពេញមួយថ្ងៃវគ្គសិក្សាថ្មីចូលរៀនចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅទីតាំងថ្មីទី 16 ខេត្តសៀមរាបស្ថិតនៅផ្លូវ 7 មករាភូមិជន្លង់សង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបលោកអ្នកទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ063 636 48 48 015 838 011 015 838 012 និង015 838 013ភោជនីយដ្ឋានអបេរ៉ាមានបើកបម្រើចាប់ពីម៉ោង 6:30 នាទីព្រឹករហូតដល់ម៉ោង 11 យប់មានម្ហូបខ្មែរចិនអឺរ៉ុបជាច្រើនមុខមានគ្រឿងសមុទ្រស្រស់ៗដោយតម្លៃសមរម្យភោជនីយដ្ឋានអបេរ៉ាមានទីធ្លាធំទូលាយសម្រាប់ចតយានយន្តនិងបរិយាកាសល្អមានការប្រគំតន្ត្រីនាពេលរាត្រីថែមទៀតផងភោជនីយដ្ឋានអបេរ៉ាមានទទួលរៀបចំអាពាហ៍ពិពាហ៍ពិធីជប់លៀងពិធីជួបជុំផ្សេងៗទីតាំងភោជនីយដ្ឋានអបេរ៉ាស្ថិតនៅអគារលេខ 29 វិថី North Bridge ផ្លូវសាលា 2004 ទល់មុខសាលាអន្តរជាតិ North Bridge ទូរស័ព្ទទំនាក់ទំនង023 63 00 162 016 600 101នៅពេលឆាប់ខាងមុខនេះភោជនីយដ្ឋានអបេរ៉ានឹងបើកបម្រើសេវាកម្មកាហ្វេបន្ថែមដែលមានដូចជា Espresso Cappuccino Latte និងនំខេកជាដើមសូមអតិថិជនអញ្ជើញទៅកាន់ភោជនីយដ្ឋានអបេរ៉ាក្រុមហ៊ុន Parkway Hospital សិង្ហបុរីមានមន្ទីរពេទ្យ 4 លំដាប់ថ្នាក់អន្តរជាតិស្ថិតនៅប្រទេសសិង្ហបុរីគឺមន្ទីរពេទ្យ Clinical មន្ទីរពេទ្យ Mount Elizabeth មន្ទីរពេទ្យ Mount Elizabeth Novena និងមន្ទីរពេទ្យ Parkway East មន្ទីរពេទ្យទាំង 4 មានទីស្នាក់ការទំនាក់ទំនងនៅភ្នំពេញមានលេខទូរស័ព្ទ015 89 75 76 077 28 18 99និង012 57 27 10ចាថ្ងៃនេះកម្មវិធីយល់ដឹងសកលសូមលើកយកប្រធានបទមួយទៀតពាក់ព័ន្ធទៅនឹងការបង្កកំណើតខ្ញុំដែលអញ្ជើញចូលរួមថ្ងៃនេះគឺលោកស្រីវិជ្ជបណ្ឌិតខេលីលោកស្រីឯកទេសសម្ភពរកស្ត្រីនិងបង្កកំណើតមកពីមន្ទីរពេទ្យ Mount Elizabeth ប្រទេសសិង្ហបុរីទី2គឺលោកវិជ្ជបណ្ឌិតថលសុភាលោកឯកទេសជំងឺទឹកនោមផ្អែមនិងក្រពេញអង់ដូទីរិនហើយលោកក៏ជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីយើងនេះផងដែរចឹងនៅពេលនេះខ្ញុំសូមអនុញ្ញាតធ្វើកិច្ចចំពោះលោកទាំងពីរចា Helloចាអរគុណដល់ការអញ្ជើញចូលរួមឥឡូវនេះខ្ញុំសូមអនុញ្ញាតគ្រប់អញ្ជើញលោកចំដិតថលសុភាអធិស្ឋានជាដំបងសិនចាសូមគ្រប់អញ្ជើញសូមជម្រាបសួរសម្ដេចអាយដាមអុកញ៉ាលោកជំទាវលោកស្រីទាំងអស់ដែលបានចូលរួមទស្សនាក្នុងកម្មវិធីរបស់ខ្ញុំថ្ងៃនេះដែលខ្ញុំផ្ទាល់វិជ្ជបណ្ឌិតថលសុភានឹងធ្វើការសម្របសម្រួលនៅក្នុងកម្មវិធីដែលបង្ហាញដោយគ្រូពេទ្យឯកទេសមកពីប្រទេសសិង្ហបុរីគឺវិជ្ជបណ្ឌិត Kelly គាត់មានជំនាញអំពីរោគស្ត្រីនិងការបង្កកំណើតបាទ Good evening to everyone. I'm Dr. Kelly Loy. I'm an obstetrician and gynecologist. ជំរាបសួរខ្ញុំជាវិជ្ជបណ្ឌិត Kelly Loy ខ្ញុំមានឯកទេសខាងផ្នែកជំងឺរោគស្ត្រីនិងការបង្កកំណើតតែខ្ញុំបម្រើការនៅមន្ទីរពេទ្យ Mount Elizabeth នៃប្រទេសសិង្ហបុរី
ថ្ងៃនេះរីករាយដែលយើងបានជួបគ្នាហើយយើងមានលោកវិជ្ជបណ្ឌិតចំនួន2រូបលោកស្រីវិជ្ជបណ្ឌិត1រូបលោកវិជ្ជបណ្ឌិត1រូបចាស់ដូច្នេះមានចំនួន2រូបហើយយើងនឹងជជែកពិភាក្សាពីបញ្ហាការបង្កកំណើតយើងទាំងអស់គ្នាយើងពេលដែលយើងនិយាយពីបញ្ហាបង្កកំណើតគឺយើងមានការចាប់អារម្មណ៍ចំពោះលោកអ្នកដែលមានបុតច្រើនមិនជាបញ្ហាទេប៉ុន្តែពេលខ្លះបញ្ហាដែរគាត់ចង់ឲ្យបានបុតតិចវិញមិនអញ្ចឹងលោកវិជ្ជបណ្ឌិតមួយដល់តែពេលបងប្អូនយើងមួយចំនួនគាត់អត់បុតចង់បានបុតនេះគឺជាបញ្ហាអញ្ចឹងតើបញ្ហាការបង្កកំណើតនេះគឺបញ្ហាយ៉ាងណាដូច្នេះថ្ងៃនេះយើងលើកយកមកពិភាក្សាហើយយើងក៏អត់បានដឹងថាវាមានវិបត្តិទៅលើស្រុកយើងឬមួយក៏នៅឯបរទេសអញ្ចឹងដែរអញ្ចឹងថ្ងៃនេះយើងធ្វើការផ្លាស់ប្ដូរក៏ដូចជាចែករំលែកនៅព័ត៌មានមួយចំនួនដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងបានជ្រាបផងអរគុណណាស់ដល់លោកស្រីវិជ្ជបណ្ឌិត Kelly ដែលអញ្ជើញមកពីប្រទេសសិង្ហបុរីចាឥឡូវហ្នឹងចាប់ដើមសំណួរតែម្ដងដើម្បីកុំឲ្យខាតពេលវេលាពីដើមឡើយនេះខ្ញុំអត់ដឹងថាការដែលយើងខ្មែរយើងតែងហៅថាអាមិនមានបត់ទេណាយើងថាអ្នកនឹងអត់បត់យើងប្រើពាក្យថានឹងភាសាខ្មែរមិនអញ្ចឹងទេលោកចាំបណ្ឌិតចាដល់តែពេលនេះខ្ញុំបានជួបជាមួយនឹងលោកចាំបណ្ឌិតទាំងពីរនោះទើបដឹងថាអូនឹងគេចាត់ទុកជាជំងឺអញ្ចឹងជំងឺនេះមានន័យយ៉ាងម៉េច The question is what is the infertility? Infertility is diagnosed when the couple have been trying to get pregnant unsuccessfully for 1 year. យើងហៅថាជំងឺឬក៏ជំងឺគ្មានកូនហ្នឹងគឺកើតឡើងឬក៏យើងកំណត់ថានៅពេលដែលប្តីប្រពន្ធមកគូហ្នឹងគឺគាត់ព្យាយាមយកបុតក្នុងកំឡុងពេល1ឆ្នាំក៏ប៉ុន្តែគាត់នៅតែមិនទទួលបានជោគជ័យ And when we say trying, they should be having unprotected sex 2 to 3 times a week. ហើយការដែលយើងហៅថាការព្យាយាមយកបុតហ្នឹងបានន័យថាប្តីប្រពន្ធហ្នឹងគឺគាត់រួមរំលែកជាមួយគ្នាគាត់ព្យាយាមរួមរំលែកជាមួយគ្នាឲ្យបាន2ទៅ3ដងក្នុង3ទៅ4ដងនៅក្នុងមួយអាទិត្យហើយក្នុងរយៈពេល1ឆ្នាំហើយក្នុងមួយឆ្នាំហ្នឹងគឺគាត់នៅតែមិនទទួលបានបុត As a fertility specialist, I see many couples with this infertility problem. It generally affects 1 in 7 couples throughout the world. ហើយអ្វីដែលវិជ្ជបណ្ឌិតឯកទេសខាងផ្នែកបង្កកំណើតគាត់ជួបប្រទេសហ្នឹងបានន័យថាប្តីប្រពន្ធហ្នឹងគឺប្តីប្រពន្ធដែលគ្មានការបង្កកំណើតហ្នឹងគឺគេសង្កេតឃើញថា7គូមានមួយគូគឺគាត់មានបញ្ហាក្នុងការបង្កកំណើតចាអរគុណដល់លោកស្រីវិជ្ជបណ្ឌិត Kelly ដែលបានជម្រាបជូនដល់លោកអ្នកពីបញ្ហាដែលគ្មានកូនអញ្ចឹងថ្ងៃនេះយើងនិយាយពីបញ្ហាគ្មានកូនតែម្ដងចាបាញ់មិញលោកស្រីបានជម្រាបជូនថាការរស់នៅជាមួយគ្នាជាប្តីប្រពន្ធហ្នឹងអត់កូនហើយព្យាយាមយ៉ាងណាក៏មិនមានដែរអញ្ចឹងនេះគេហៅថាជំងឺឬក៏ជំងឺគ្មានកូនអញ្ចឹងការដែលហៅថាជំងឺនេះគឺពាក្យថាជំងឺខ្មែរឲ្យទៅលឺថាជំងឺគឺជាបញ្ហាមួយចោតឡើងហើយអញ្ចឹងបញ្ហាជំងឺគ្មានកូនហ្នឹងយើងខ្ញុំតែទៅលើថាគូស្វាមីភរិយាហ្នឹងចោតដូចថាទម្លាក់បន្ទុកទៅគ្នាពីមួយទៅមួយទៅពីណាមកពីស្ត្រីមកពីបរិសុទ្ធចាអញ្ចឹងចំណុចទាំងអស់ហ្នឹងយើងអាចផ្ដោតទៅលើស្ត្រីជាធំឬក៏យ៉ាងម៉េច Among the couple who don't have the fertility, can you tell us is it because of the man or because of the woman? Yes, infertility is caused equally both by the man and the woman. ជាការពិតការដែលយើងការដែលគ្មានការបង្កកំណើតឬយើងហៅថាហ្នឹងគឺវាបង្កឡើងទាំងភាគីទាំងសងខាងគឺទាំងស្ត្រីគឺទាំងបុរស In fact, 1/3 of cases is due to the female, 1/3 due to the male, and 1/3 due to a combination of both male and female. មានន័យថាបើយើងគិតថា3ភាគគឺ1/3បណ្ដាលមកពីស្ត្រី1/3គឺបណ្ដាលមកពីខាងបុរសហើយនឹង1/3ទៀតគឺបណ្ដាលមកទាំងស្ត្រីនិងបុរសចាអញ្ចឹងឥឡូវនេះយើងផ្ដោតទៅលើស្ត្រីចាស់ព្រោះថាថ្ងៃនេះយើងនិយាយពីបញ្ហាស្ត្រីចុះបើបណ្ដាលមកពីស្ត្រីតើបណ្ដាលមកពីអ្វីបានបណ្ដាលឲ្យស្ត្រីនោះមិនមានបុត្រ If it is infertility because of the woman what is the problem Infertility can occur as a result of problems arising along the reproductive tract ចំពោះស្ត្រីអ្វីដែលជាបញ្ហាក្នុងការបង្កកំណើតនោះគឺកើតឡើងនៅយើងហៅថានៅក្នុងប្រព័ន្ធយើងហៅថាប្រដាប់បន្តពូជរបស់គាត់ Every month a woman should ovulate បានន័យថាជារៀងរាល់ខែគឺស្ត្រីដែលយើងហៅថាពេលគាត់មួយខែគាត់មានរដូវម្ដងក៏ប៉ុន្តែក្នុងមួយខែហ្នឹងគឺគាត់មានពងទុំធ្លាក់មកម្ដងដែរ
So the egg will be released from the ovary and travel through the fallopian tube and rest inside the uterus. បានន័យថាពងដែលធ្លាក់នោះគឺធ្លាក់មកពីដៃស្បូនបានន័យថាដៃស្បូននោះគឺមានថង់មួយដែលយើងហៅថាអូវែបានន័យថាអូវែនោះគឺជាកន្លែងផលិតពងផ្សុតហ្នឹងហើយនៅពេលដល់ថ្ងៃវាធ្លាក់គឺវាធ្លាក់មកហើយពងផ្សុតហ្នឹងគឺវាធ្វើដំណើរតាមដៃស្បូនហើយចូលមកដល់ក្នុងស្បូនរបស់ស្ត្រី So infertility can be caused by gynecological conditions that affect this ovulation process. ដូច្នេះពេលខ្លះការដែលគ្មានកូនគឺបណ្ដាលមកពីដំណើរការនៃការធ្លាក់ពងឬក៏ការផលិតពងហ្នឹងវាមិនធម្មតា One such condition is ovarian cysts, which refer to fluid collections in the ovary. បញ្ហាមួយក្នុងចំណោមបញ្ហាទាំងអស់នោះគឺដូចជាស្ត្រីហ្នឹងគាត់មានដុំនៅដៃស្បូនបាទដុំដៃស្បូនដែលជាបញ្ហាធ្វើឲ្យស្ត្រីហ្នឹងគាត់អត់មានការបង្កកំណើត Many of these cysts are functional cysts, so they come and go with the period. ដុំនៅដៃស្បូនហ្នឹងភាគច្រើនគឺជាដុំដែលយើងហៅថាជាដុំដែលវាមានសកម្មភាពបានន័យថាវាអាចដុំហ្នឹងវាអាចរៀបទូចមកវិញក៏ប៉ុន្តែវាអាចរីកធំទៅវិញបាទបានន័យថារីកទូចធំទូចធំ But some cysts stay in the ovary and cause problems. ក៏ប៉ុន្តែមានមួយចំនួននោះគឺដុំគីសហ្នឹងដុំគីសនៅដៃស្បូនហ្នឹងគឺវានៅជាប្រចាំហើយវារីកធំទៅវាបង្កជាបញ្ហា So one such example is this kind of cyst called endometriotic cyst. ឧទាហរណ៍ដូចជាដុំមួយដែលយើងហៅថាជាដុំអង់ដូមេទ្រីយ៉ូជាដុំគីសអង់ដូមេទ្រីយ៉ូបានន័យថាគីសហ្នឹងជាគីសសាច់បាទ These cysts collect old blood and cause very painful periods. បានន័យថាវាមើលទៅជាដុំសាច់ក៏ប៉ុន្តែនៅខាងក្នុងហ្នឹងគឺជាឈាមបានន័យថាជាដុំឈាមហើយអ្នកដែលមានដុំហ្នឹងគឺគាត់តែងតែត្អូញឈឺចាប់បានន័យឈឺចាប់ខ្លាំង Another gynecological condition we often encounter is uterine fibroids. បញ្ហាមួយទៀតដែលស្ត្រីគាត់ជួបប្រទះក្នុងការអត់មានកូនហ្នឹងគឺដុំនៅស្បូនបាទយើងហៅដុំស្បូនបាទមុនហ្នឹងគឺដុំដៃស្បូនតែឥឡូវនេះគឺដុំស្បូន Fibroids are usually benign non-cancerous growths that occur in the wall of the uterus. ជាធម្មតាភាគច្រើននៃដុំនៅក្នុងស្បូនហ្នឹងគឺវាអត់ធ្វើទុកទេបានន័យថាវាស្រាលទេវាអត់ធ្ងន់ធ្ងរទេ These fibroids, however, can grow to a big size and affect fertility. ក៏ប៉ុន្តែត្បិតថាវាមិនកាចក៏ដោយក៏ប៉ុន្តែនៅពេលដែលវារីកធំទៅវាធ្វើឲ្យបង្កបញ្ហានៅក្នុងការបង្កកំណើត អញ្ចឹងបញ្ហាសំខាន់បើសិនជាស្ត្រីយើងមានដុំនៅនឹងស្បូនឬក៏ដូចជានៅនឹងដៃស្បូនថាមានបញ្ហាចំពោះការបង្កកំណើតតើយើងមានវិធានការបែបណាដើម្បីឲ្យការបង្កកំណើតហ្នឹងធ្លាក់មកជាវិជ្ជមានមកវិញយើងត្រូវកាត់ដុំស្បូនឬមួយក៏យើងត្រូវធ្វើយ៉ាងម៉េចទៀត We talk about infertility and we know about the cause. So do you have any treatment or any means to help them to get fertility? Yes, the treatment really depends on the cause of the fertility problem. So we need to find out what the cause is first before we can offer the appropriate treatment. ដូច្នេះការដែលជួយស្ត្រីនឹងឲ្យមានការបង្កកំណើតបានន័យថាជួយគាត់ឲ្យមានបុត្រគឺវាអាស្រ័យទៅកត្តាច្រើនគឺសំខាន់ដំបូងគឺយើងត្រូវស្រាវជ្រាវរកមើលមូលហេតុសិន So before we actually treat the patient, we have to see the patient, perform the necessary tests and advise them on a healthy diet and lifestyle. ក៏ប៉ុន្តែជាដំបូងនៅពេលដែលស្ត្រីនឹងមកជួបគ្រូពេទ្យគឺយើងត្រូវឆែកគាត់តាមដានមើលគាត់ហើយយើងអាចធ្វើតេស្តតាមដានមើលមួយចំនួនក៏ប៉ុន្តែទន្ទឹមហ្នឹងគឺយើងត្រូវផ្ដល់ដំបូន្មានឲ្យគាត់ដើម្បីឲ្យគាត់ហូបឲ្យបានត្រឹមត្រូវហើយគ្រោះនៅឲ្យបានត្រឹមត្រូវតាមរយៈការហាត់ប្រាណការហូបចុក So in discussing about fertility, we would also want to optimize the patient's health. ដូច្នេះមុននឹងយើងចាប់ផ្ដើមនិយាយពីការដែលមានកំណើតគឺយើងត្រូវព្យាយាមឲ្យអ្នកជំងឺគាត់មានសុខភាពល្អសិន Yeah, so for a woman you would advise her to have a healthy diet, not be too thin or big. Yes.
ហើយដែលសំខាន់មួយទៀតហ្នឹងគឺស្ត្រីហ្នឹងគឺគាត់ត្រូវយើងដូចខ្ញុំនិយាយមិញអញ្ចឹងគឺគាត់ត្រូវហូបចុកឲ្យបានត្រឹមត្រូវដើម្បីកុំឲ្យគាត់ស្គមពេកទី1ទី2កុំឲ្យថត់ពេកពីព្រោះកូនពេកមិនថត់ពេកក៏ជាបញ្ហាធ្វើឲ្យគាត់អត់មានកូនដែរបាទ We have to make sure that they're not smoking. We have to tell them to stop smoking. បារីក៏ជាបញ្ហាដែរដូច្នេះត្រូវតែឲ្យគាត់ឈប់ជក់បារីលើស្ត្រីបាទ We have to tell them not to drink too much coffee and to avoid alcohol. កុំហូបកាហ្វេច្រើនពេកព្រោះស្រុកយើងអត់សូវហូបកាហ្វេប៉ុន្តែស្រុកគេហូបកាហ្វេច្រើនបាទកាហ្វេច្រើនពេកក៏ជាបញ្ហាដែលធ្វើឲ្យអត់មានកូនដែរហើយនឹងមួយទៀតគឺស្រវឹងបាទគ្រឿងស្រវឹងដូចជាស្រាឬក៏ប៊ីយ៉ាហ្នឹងបាទ We also advise them not to be too stressed with work. Yeah, to make time for each other. ហើយនឹងកត្តាយើងហៅ stress ដែលយើងហៅ stress ហ្នឹងបានការព្រួយចិត្តឬពិបាកចិត្តឬក៏គិតច្រើនហ្នឹងក៏ជាកត្តាមួយធ្វើឲ្យស្ត្រីហ្នឹងគឺគាត់អត់មានបុត្រដែររាល់កត្តាទាំងអស់ទាំង stress ទាំងបញ្ហាចំណីអាហារចាតាំងពីការជក់បារីចាហើយនឹងកត្តាផ្សេងទៀតដូចជាការដុំស្បូនអញ្ចឹងកត្តាទាំងអស់ហ្នឹងកត្តាមួយណាដែលវាខ្លាំងមែនទែនទៅលើបញ្ហាដែលมันមានកំណើតបុត្រណា So which one of those factors that mostly cause the infertility? Usually it's a mixture of factors. ជាធម្មតាវាអត់មានកត្តាណាដែលដើរតួសំខាន់ជាងគេទេបានន័យថាកត្តាចម្រុះបាទ But in modern times many patients I see have problems because of age. ក៏ប៉ុន្តែអ្វីដែលគាត់ធ្លាប់ជួបបានន័យថាជំងឺគាត់ដែលគាត់មើលរៀងរាល់ថ្ងៃហ្នឹងគឺគាត់ជួបទៅលើស្ត្រីដែលមានអាយុច្រើន Because nowadays women are very well educated and they want a good career before they start a family. បានន័យថាហេតុអីក៏គាត់អាយុច្រើនបានមានបុត្រដោយសារអីដោយសារគាត់រៀនសូត្រច្រើនដើម្បីគាត់ធ្វើការងារឲ្យបានល្អបានប្រាក់ខែច្រើនដូច្នេះគាត់ត្រូវស៊ីពេលយូរមុននឹងគាត់រៀបការមុនគាត់មានបុត្រដូច្នេះនៅពេលដែលគាត់ចាប់ផ្ដើមរៀបការនៅចាប់ផ្ដើមមានបុត្រគឺគាត់អាយុគាត់ច្រើនពេលហ្នឹងហើយគាត់អាចជួបប្រទះនឹងបញ្ហាដែលគ្មានកូនបាន But unfortunately women are born with a fixed number of eggs. Yeah, they are born with a fixed number of eggs. The number of eggs falls as they get older. ហើយមួយទៀតគឺស្ត្រីនៅពេលយើងហៅពងរបស់ស្ត្រីហ្នឹងពងបង្កកំណើតរបស់ស្ត្រីហ្នឹងគឺវាផ្លាស់ប្ដូរទៅតាមចំនួនវាហ្នឹងគឺផ្លាស់ប្ដូរទៅតាមអាយុបានន័យថាបើគាត់នៅក្មេងពងបង្កកំណើតគឺមានច្រើននៅពេលអាយុគាត់កាន់តែច្រើនទៅចំនួនពងកំណើតហ្នឹងគឺវាកាន់តែថយទៅ Yeah, so the chances of a woman getting pregnant in her early 20s is much higher than a woman trying to get pregnant in her late 30s. ដូច្នេះយើងហៅថាលទ្ធភាពដែលស្ត្រីអាចមានកូនបានហ្នឹងគឺស្ត្រីអាយុ20ឆ្នាំគឺគាត់មានលទ្ធភាពខ្ពស់ជាងស្ត្រីអាយុ30ឆ្នាំបានន័យថាគាត់20ឆ្នាំគាត់អាចមានកូនអាយុ30ឆ្នាំអាចមានកូនដោយយើងហៅថាពិបាកមានកូនបាទពិបាកមានកូន So for example, if a couple are trying, then every month the chance of getting pregnant for a woman in her early 20s is around 25%. ជាឧទាហរណ៍បានន័យថាបើប្តីប្រពន្ធមកគូហ្នឹងគាត់ព្យាយាមយកបុត្របាទគាត់ព្យាយាមយកបុត្របានន័យថាលទ្ធភាពគាត់មានបុត្រគឺ 25% បើសិនជាស្ត្រីហ្នឹងគាត់អាយុប្រហែល20ឆ្នាំ Yeah, but once she's in her late 30s, then the chance falls to less than 10%. តែបើសិនគាត់ព្យាយាមយកបុត្រដែរដែលប្តីប្រពន្ធមកគូព្យាយាមយកបុត្រក៏ប៉ុន្តែស្ត្រីហ្នឹងគាត់អាយុ30ឆ្នាំឡើងបានន័យថាអត្រាដែលគាត់អាចមានបុត្រហ្នឹងគឺតែជា 10% ឬក៏ទាបជាង 10%. And this is because women are born with a certain number of eggs. We cannot increase the number. នេះគឺដោយសារស្ត្រីគឺគាត់ស្ត្រីទាំងអស់គ្នាហ្នឹងគឺកើតមកគឺមានចំនួនពងបង្កកំណើតហ្នឹងដូចគ្នាចំនួនមានប្រហែលគ្នាក៏ប៉ុន្តែដោយសារអាយុទេដែលធ្វើឲ្យស្ត្រីហ្នឹងអត់មានកូននោះបានន័យថាគាត់នៅក្មេងគឺពងហ្នឹងវានៅច្រើនដល់ពេលគាត់កាន់តែចាស់ទៅពងហ្នឹងវាកាន់តែអស់ទៅ We are not like men who produce sperm every 2 to 3 months. វាអត់ដូចបរិសុទ្ធទេបរិសុទ្ធយើងមានការផលិតមេជីវិតរបស់បរិសុទ្ធហ្នឹងគឺផលិតជារៀងរាល់2ទៅ3ខែម្ដង So with increasing age, the number of eggs as well as the quality of eggs starts to fall. ចំណុចមួយទៀតគឺនៅពេលដែលអាយុរបស់ស្ត្រីហ្នឹងកាន់តែវិវត្តទៅមុខបានន័យថាចំនួនក៏ថយចុះចំនួនពងកំណើតហ្នឹងក៏ថយចុះក៏
មួយទៀតគឺគុណភាពនៃពងកំណើតហ្នឹងក៏វាអត់សូវល្អ So with increasing age it's harder to get pregnant, and also the risk of fetal abnormality is higher, and the risk of miscarriage is also higher. ដូច្នេះនៅពេលអាយុកាន់តែច្រើនធ្វើឲ្យបើថាគាត់អាចមានបុត្រទៅចុះឧទាហរណ៍គាត់ពិបាកមានបុត្រទី1ក៏តែបើសិនគាត់មានបុត្រក៏គាត់អាចប្រឈមមុខនឹងបុត្រដែលកើតមកក៏កើតមកវាមិនធម្មតាទី1ទី2ទៀតគាត់អាចពងពោះគាត់រលូតមានន័យថាស្ត្រីនៅពេលដែលមានបុត្រហ្នឹងគឺល្អបានថាចំណុចវិជ្ជមានចាគឺចន្លោះពី20ទៅ30ឆ្នាំចាចន្លោះហ្នឹងអ្នកដែលពិបាកមានបុត្របើយើងគិតថាឲ្យមានបុត្រ 25% យើងនិយាយ20ឆ្នាំ 25% ចា 25% ប៉ុន្តែបើ30ឆ្នាំធ្លាក់ចុះមក 10% ប៉ុន្តែនេះខ្ញុំបានជួបប្រទេសមួយចំនួនដែរនេះសម្រាប់និយាយទៅនៅកម្ពុជានៅសិង្ហបុរីនិយាយកម្ពុជានេះខ្ញុំឃើញថាក្មេងមួយចំនួនរៀបការហើយគឺគាត់នៅក្មេងហើយពេលហ្នឹងប៉ុន្តែគាត់ពញាកំណត់របស់គាត់ទុកពេលវែងប៉ុន្តែគាត់អត់តន់ហួសចន្លោះអាយុដែលយើងបានកំណត់ហ្នឹងឯងស្រាប់តែគាត់ចង់បានបុត្រអត់មានតែនេះជាចំណុចមួយបញ្ហាដែរ So we are talking specifically about Cambodian people in recent year the young women who get married at their young age for example at 8 or 20 years old, but after marriage they don't plan to get baby or children until about 7 or 10 years later they plan to get the children, but when they try to get they don't have their children. Yeah. So what is the problem? So one of the problems definitely is the longer you wait, the longer time it takes to get pregnant. But apart from the female, we also have to look at the male. So we have to look at both the women's problem as well as the men's problem. ដោយអ្នកស្រីបាននិយាយឬក៏បានសួរអញ្ចឹងគឺគាត់ការនៅអាយុ20ឆ្នាំឧទាហរណ៍ប៉ុន្តែគាត់ក៏យកបុត្របានន័យថា10ឆ្នាំក្រោយមកបានគាត់យកបុត្របានន័យថាក្នុង10ឆ្នាំក្រោយអាយុគាត់ឡើង30ឆ្នាំហើយដូច្នេះបើយើងគិតមើល20ឆ្នាំគាត់លទ្ធភាពមានបុត្រ 25% ដល់គាត់ចាំ10ឆ្នាំក្រោយអត្រាមានបុត្រគឺមានតែ 10% ទេក៏ប៉ុន្តែមិនមែនតែលើស្ត្រីតែមួយមុខទេយើងត្រូវគិតទៅបញ្ហាបុរសទៀតជួនកាលស្ត្រីហ្នឹងគាត់អាយុ30ឆ្នាំហ្នឹងគាត់លទ្ធភាពគាត់នៅមានបុត្រខ្ពស់ដែរប៉ុន្តែបុរសហ្នឹងគាត់អត់មានលទ្ធភាពមានបុត្រទេ So when a woman is ovulating and the egg is released, we need healthy sperm to fertilize the egg during that time. ដូច្នេះវិធីដែលធ្វើឲ្យមានបុត្រហ្នឹងគឺនៅពេលដែលស្ត្រីហ្នឹងគាត់ដឹងខ្លួនគាត់ថាពងកំណើតរបស់គាត់ធ្លាក់ថ្ងៃដែលពងកំណើតគាត់ធ្លាក់នៅថ្ងៃណាគឺថ្ងៃណាគាត់ទៅរួមដំណេកដើម្បីឲ្យពងហ្នឹងវាបង្កកំណើតជាមួយមេជីវិតរបស់បុរសពេលហ្នឹងឯងលទ្ធភាពមានបុត្រគឺខ្ពស់ចា៎បាទការដែលដឹងថាពងធ្លាក់នៅពេលណានោះយើងកំណត់ទៅលើអ្វីយើងអាចពិនិត្យទៅលើឈាមរដូវឬមួយពិនិត្យទៅលើអ្វីផ្សេងទៀត So how do they know that they have the ovulation? So for women who are having problems, they really should see the doctor, and then the doctor can actually do some tests to see whether they are ovulating or not. ចំពោះស្ត្រីដែលគាត់មានបញ្ហាសុខភាពឧទាហរណ៍ថាគាត់មានបញ្ហាសុខភាពគាត់ត្រូវទៅជួបគ្រូពេទ្យឲ្យគ្រូពេទ្យនោះឆែកមើលធ្វើតេស្តមួយចំនួនដើម្បីឲ្យដឹងថាតើស្ត្រីនោះគាត់មានពងរដូវធ្លាក់អត់ Yes. On their own, they can also do some simple testing by, for example, checking their temperature. When they are ovulating, the temperature will rise. ចំពោះស្ត្រីផ្ទាល់ខ្លួនបើសិនតែគាត់ឧទាហរណ៍គាត់មិនបានជួបពេទ្យទេគាត់អាចឆែកខ្លួនឯងដោយថានៅពេលដែលខ្លួនគាត់មានកម្ដៅបានន័យថាខ្លួនគាត់ចាប់ផ្ដើមក្ដៅបានន័យថាពេលហ្នឹងគឺពងចាប់ផ្ដើមធ្លាក់បានន័យថានៅពេលស្ត្រីរៀងរាល់ខែនៅពេលដែលពងចាប់ផ្ដើមធ្លាក់បានន័យថាខ្លួនកម្ដៅខ្លួនគាត់ចាប់ផ្ដើមឡើងជាងកម្ដៅធម្មតា And also, usually at ovulation, the vaginal discharge will change and become very watery and stringy, like egg white. មួយទៀតគឺស្ត្រីគាត់អាចសង្កេតឃើញខ្លួនគាត់បានន័យថាបើគាត់ចាប់អារម្មណ៍ថានៅប្រដាប់ភេទគាត់មានសើមដោយសារសបោបានន័យថានៅពេលដែលពងទុំធ្លាក់មកគឺសបោនៅក្នុងនៅផ្លូវភេទគាត់ហ្នឹងគឺច្រើនជាងសពដងច្រើនជាងធម្មតាហើយសបោហ្នឹងគឺវាថ្លាហើយវាបន្លាយដូចសុទ្ធពណ៌សអញ្ចឹងបាទ
And if they want to be more accurate about it, they can ask the doctor for urine test kits to check whether they are ovulating. ក៏ប៉ុន្តែដើម្បីឲ្យដឹងច្បាស់មែនតើបើសិនគាត់គិតថាកម្ដៅគាត់ឡើងប្រហែលជាគាត់ក្តៅខ្លួនឬក៏គាត់សបោនៅផ្លូវប្រដាប់ភេទហ្នឹងដោយសារគាត់មានជំងឺគាត់អាចទៅជួបគ្រូពេទ្យនៅពេលហ្នឹងគ្រូពេទ្យធ្វើតេស្តមើលគាត់ណាធ្វើតេស្តមើលគ្រូពេទ្យអាចដឹងថាស្ត្រីហ្នឹងគាត់មានពងដែលធ្លាក់ថ្ងៃហ្នឹងអត់ So for my patients, I usually help them by using the urine test kit and also combining it with a scan to look for the egg on ultrasound scan. ជាបទពិសោធន៍របស់គាត់ចំពោះអ្នកជំងឺដែលមកជួបគាត់ហ្នឹងគឺគាត់ទីមួយគាត់ធ្វើតេស្តទៅលើទឹកនោមយកទឹកនោមធ្វើតេស្តដើម្បីបញ្ជាក់ថាតើមានពងរដូវធ្លាក់មកអត់ថ្ងៃហ្នឹងមួយទៀតគឺគាត់យកអ្នកជំងឺទៅឆែកមើលអេកូធ្វើយើងថាធ្វើអេកូមើលទៅរាប់មេជីវិតឬក៏ពងកំណើតរបស់គាត់បាទចាអរគុណចំពោះលោកស្រីវិជ្ជបណ្ឌិតខាងនេះឥឡូវយើងដឹងពីបញ្ហាមួយចំនួនដែលពាក់ព័ន្ធទៅនឹងស្ត្រីដែលគាត់មិនមានបុត្រអញ្ចឹងចំណុចមួយទៀតនេះខ្ញុំសូមជំរាបសួរថាស្ត្រីមិនមែនយើងផ្ដោតវ័យពីអាយុ20ទៅ30ឆ្នាំដែលត្រូវមានបុត្រអញ្ចឹងយើងអាចកំណត់រួមបានថាចុះឧទាហរណ៍ឥឡូវសម្រាប់ស្ត្រីយើងគាត់ធម្មតាឥឡូវនេះដោយសារតែលោកស្រីចាំបានរៀបរាប់ហើយថាយើងរីចម្រើនអញ្ចឹងហើយស្ត្រីរៀនសូត្របានច្រើនទៅធ្វើឲ្យពេលវេលានោះអូសបន្លាយអញ្ចឹងការអូសបន្លាយរបស់គាត់នេះគឺជាកត្តាមួយដែលបណ្ដាលមកឲ្យមានបុត្រនេះជាចំណុចសំខាន់ប៉ុន្តែតែយើងអាចដោះស្រាយដោយវិធីសាស្ត្របែបណាទៀតព្រោះថាធម្មតាយើងទាំងអស់នេះចង់បានបុត្រហើយក៏យើងអត់ចង់រៀបអាពាហ៍ពិពាហ៍នៅក្នុងចន្លោះពី20ទៅ30ឆ្នាំដែរយើងចង់ឲ្យលើសហ្នឹងអញ្ចឹងឲ្យលើសហ្នឹងហើយយើងចង់ឲ្យបានបុត្រតាមប្រាថ្នាតែយើងអាចមានវិធានការបែបណាSo we talk about the chance of having a baby at for the women who have early age like 20 and they have less chance when they get 30-year-old. But nowadays many women who don't want to get married before 30, they want to delay after 30 because they want to have a good career, they want to make money. So is there any means to help them to get the children when they want to have baby after 30 years? We have to explain to them and advise them. The best is to find a partner early and get married early. ជំរឿនទី1គឺដោយអ្នកស្រីគាត់បានសួរគឺគាត់សុខចិត្តគាត់ថាគាត់នៅយូរដើម្បីគាត់ខរលុយបានសិនគាត់រៀនសូត្របានជ័យសិនបានគាត់ការក៏ប៉ុន្តែខាងវិជ្ជបណ្ឌិតឯកទេសគឺគាត់ថាត្រូវតែប្រាប់ស្ត្រីហ្នឹងឲ្យគាត់ឆាប់រកគ្រួសារឆាប់រៀបការនៅពេលដែលគាត់អាយុក្មេងហ្នឹងបាទចានេះគឺជាចំណុចមួយពិសេសចាអរគុណចំពោះលោកស្រីវិជ្ជបណ្ឌិតនៅពេលនេះលោកស្រីអ្នកនាងកញ្ញាសូមជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីយុទ្ធសាស្ត្រសកលឧបត្ថម្ភឡើងដោយអង្គភាពផលិតទឹកបរិសុទ្ធ